មស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅមើលទៅមិនដឹងឈឺចិត្តប៉ុណ្ណានោះទេគ្រាន់តែដឹងដំណឹងភ្លាមបងប្អូនរបស់លោកដែនសូនីនាំគ្នាយំស្ទើរគាំងឯប្រូសូនីនៅតែយំអោបមឈូសម្ដាយមិនទាន់លែងសោះកាលពីម្សិលមិញនេះនាថ្ងៃទី26ខែមិថុនាឆ្នាំ2021ប្រូសូនីដែលជាគូស្នេហ៍ឡាប់រីយ៉ាបានជួបទុក្ខធំដោយសារបាត់បង់មនុស្សសំខាន់ក្នុងជីវិតធ្វើឲ្យរូបលោកបានបង្ហាញក្តីរន្ធត់ចិត្តនិងសោកសៅអាឡោះអាឡៃជាពន់ពេកលោកបានត្រឹមបង្ហោះវីដេអូមួយស្រែកទ្រហោយំយ៉ាងខ្លាំងពេលជួបរឿងបែបនេះរួចភ្ជាប់សារទាំងទឹកភ្នែកថា26ខែ6ឆ្នាំ2021មាក់លាកូនចៅទៅហើយទៅឆ្ងាយហើយកាន់តែសង្វេគថែមទៀតនោះក្រោយទទួលដំណឹងថាម្ដាយលាចាកលោកគេឃើញបងប្អូនប្រូសូនីបានត្រឹមស្រក់ទឹកភ្នែកពីចម្ងាយរួចប្រាប់យ៉ាងខ្លីថាម៉ាក់កូនសុំខមាទោសផងបើកូនមានខុសឆ្គងកន្លងមកពេលម៉ាក់ខលមកកូនលើកណាក៏យំកូនថាមិនចង់និយាយជាមួយទេបើជូបដឹងតែពីយំយំអញ្ចឹងនោះកូននៅឆ្ងាយណាស់ម៉ាក់អើយឃើញទិដ្ឋភាពទាំងនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនតើមិនអាចទប់ទឹកភ្នែកជាប់បានត្រឹមរំជួលចិត្តតាមនិងខមមិនចូលរួមរំលែកទុក្ខនៃគ្រួសារសពប៉ុណ្ណោះ